សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែលមារីស៊ីអិលដោយតទៅរីមើលមកអូនយ៉ាផាយុដោយប៉ាឬក៏ម៉ាក់អូហុយកំពុងពោពោះជាង8ខែមែនតែសម្រាប់ឡាប់រីយ៉ាដោយតែក្មេងហើយស្អាតណាស់សូមបីតែហ្វេនៗក៏និយាយត្រង់ៗបែបនេះថាសូមរំលឹកឡើងវិញបន្តិចផងដែរថាអ្នកនាងឡាប់រីយ៉ានិងលោកហេងកឹមហៀងបានសម្រេចចិត្តចូលរោងការជាមួយគ្នាតាមប្រពៃណីខ្មែរក្រោយពីមើលចិត្តគ្នាបានមួយរយៈពេលខ្លីកាលពីថ្ងៃទ
ធ្វើឡើងនៅឯគេហដ្ឋានខាងស្រីដែលស្ថិតនៅភូមិព្រែករៀងសង្កាត់កំពង់សំណាញ់ក្រុងតាក្មៅខេត្តកណ្ដាលក្រោយរៀបការរួចគេឃើញអ្នកទាំងពីរតែងតែបង្ហាញស្នាមញញឹមដីសោកក្នុងគ្រួសារដ៏តូចរបស់ខ្លួនជាពិសេសជាមួយតាំងតែនកូនស្រីសំណប់ចិត្តតែម្ដងព្រមទាំងនាំគ្នាដើរលំហែកាយតាមទីកន្លែងចិត្តឆ្ងាយមិនដែលដាច់ឡើយមើលទៅគួរឲ្យច្រណែនខ្លាំងណាស់ពិសេសឡាប្រយ៉ាកំពុងមានផ្ទៃពោះកូនប្រុសទី2ហើយជាមួយនឹងលោកហេងគឹមហៀងស្វាមីក្រោយធ្វើឲ្យអ្នកទាំងពីររំភើបស្ទើរហោះព្រោះការប៉ងប្រាថ្នារបស់ខ្លួនបានសម្រេចហើយហើយអ្នកទាំងពីរដាក់ឈ្មោះឲ្យកូនប្រុសម្នាក់នេះពីរោះណាស់ដាក់ថាហេងអរិយាផាយុហៅប្រតនគិតត្រឹមថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2022ឡាប្រយ៉ាពោះពោះបាន8ខែ9ថ្ងៃហើយតែបើនិយាយពីសម្រស់វិញគឺនៅតែស្អាតនិងក្មេងដដែលអត់ប្រែសោះដល់ថ្នាក់ហ្វែនហ្វែននាំគ្នានិយាយត្រង់ត្រង់ថាមុខដូចកូនក្មេងចឹងអូនស្អាតណាស់ជូនពរបងស្រីនិងក្មួយសុខភាពល្អសូខ្យូតព្រមទាំងនៅមានពាក្យជូនពរជាច្រើនទៀតដែលមិនអាចលើកយកមករៀបរាប់អស់